ឲ្យសិល្បៈគុនខ្មែរសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងបាទសូមអរគាយគ្រប់ស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube ប្រដាល់ KH ប្រដាល់ KH ថ្ងៃនេះបានលើកយកទៅព័ត៌មានថ្មីដែលតាក់ទងទៅនឹងកីឡាករគុនខ្មែររបស់ព្រះរាជាណាចក្រកម្ពុជាដែលកំពុងតែមានកេរ្តិ៍ឈ្មោះបោះសម្លេងល្បីល្បាញគេហៅថាកីឡាករកម្រិត A របស់កម្ពុជាហើយនឹងឈានជើងចូលប្រឡូកនៅសង្វៀន Thai Fight ជាលើកដំបូងនៅក្នុងអាជីពជាអ្នកប្រដាល់របស់គេសង្វៀន Thai Fight នាថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2019តើមានកីឡាករកម្ពុជាមើលសភាអាចបញ្ឈប់ជ័យជំនះនេះគេសួរណាតើកីឡាករកម្ពុជាមើលសភាអាចបញ្ឈប់ជ័យជំនះកីឡាករថៃដែលជាអវតារទាំង4គឺកីឡាករគីតិសចដែនរយ៉ងដែលឈ្នះគូប្រកួតចន្លោះពីទី1ដល់ទឹកទី2ចិត្ត20ប្រកួតជាប់គ្នាបានដែរឬទេខណៈដែលកីឡាករកម្ពុជាមួយទៀតគឺវិតប៊ុនឌឿនត្រូវប៉ះនឹងកីឡាករថៃភេទសមុយកីឡាករថៃអញ្ចឹងពុកម៉ែបងប្អូនប្រហែលជាធ្លាប់បានឮឈ្មោះកីឡាករគីតិសចដែនរយ៉ងហើយថាគេល្បីល្បាញប៉ុណ្ណានៅស្រុកថៃចំណែកឯមើលសភាយើងដឹងស្រាប់ហើយថាកីឡាករមើលសភាគឺជាកីឡាករកណ្ដាប់ដៃថ្មដៃធ្ងន់ក៏ប៉ុន្តែពេលដែលយើងទៅប្រឡូកនៅសង្វៀនលក្ខណៈបដាល់សេរីគឺប្រវាក់ត្រង់គេប្រើជង្គង់ដែរណាគេប្រើជង្គង់ដែរអញ្ចឹងរៀងប្រវាក់លេងជាមួយនឹងគីតិដោយសារយើងមិនសូវជាល្អជង្គង់ហើយគីតិវិញគេធ្លាប់ផ្ដួលធឿនធារានៅម៉ែកមួយថៃណាគេធ្លាប់ផ្ដួលកីឡាករជើងខ្លាំងមកប្រជុំវិញពិភពលោកណាអញ្ចឹងគីតិនេះអនាគតរបស់គេខ្លាំងហើយគីតិសចដែនរយ៉ងក៏ជាសិស្សប្អូនរបស់កីឡាករសែនស្ថានផងដែរហើយពុកម៉ែបងប្អូនប្រហែលជាបានជ្រាបហើយថាសែនស្ថានកាលពីប៉ុន្មានខែកន្លងទៅក៏មានសារឆ្លើយឆ្លងឆ្លោះទាស់តែងគ្នាជាមួយនឹងកីឡាករជួជុំមុខរបស់កម្ពុជាយើងហើយអ្វីដែលខ្ញុំកត់សម្គាល់មួយទៀតគឺវិតមុនឌឿនត្រូវប៉ះនឹងកីឡាករភេទសមុយហើយភេទសមុយនេះគេល្បីនៅថៃក៏គូសំហើយសំខាន់អ្វីដែលយើងឃើញថាភេទសមុយគេល្អពុកម៉ែបងប្អូនគឺភាគច្រើនគឺកែងរបស់គេល្អអញ្ចឹងវាបុនឌឿនក៏ល្អកែងតែភេទសមុយគេល្អគ្រប់ស្និតហើយអ្វីដែលសំខាន់គឺគេយកកែងជាគូលដែរអញ្ចឹងតកតងទៅនឹងសាច់រឿងនេះថ្ងៃទី23ឥឡូវនេះគឺយើងឈានដល់ថ្ងៃទី5ទៅហើយណាថ្ងៃទី5អញ្ចឹងយើងនៅសល់10ថ្ងៃជាងទៀតយើងនៅសល់10ថ្ងៃជាងទៀតហើយមើលសភាទើបតែបញ្ចប់ភារកិច្ចប្រកួតនៅក្នុងព្រឹត្តិការណ៍ខ្មែរហ្វៃហើយថ្មីថ្មីឥឡូវតែ10ថ្ងៃជាងទៀតទេគឺទៅចូលរួមនៅក្នុងព្រឹត្តិការណ៍ខ្មែរថៃហ្វៃម្ដងនៅសង្វៀនថៃហ្វៃម្ដងអញ្ចឹងមើលសភាបើសិនជាប៉ះជាមួយនឹងគីតិសរចរដែនរយ៉ងខ្ញុំគិតថាប្រហែលនឹងយកជ័យជំនះលើកីឡាករល្អគ្រប់ស្និតរបស់ថៃហើយកំពុងតឡើងជើងខ្លាំងទៅហើយហើយអនាគតគេអាចនឹងល្អមិនចាញ់ប៊ូខាវនឹងកីឡាករយកផ្សែងខ្លៃប្រមាណនេះហើយខ្ញុំរៀងអន់ចិត្តចំពោះប្រម៉ូទ័រក៏ដូចជាគ្រូបង្វឹកកីឡាករវៀតមុនឌឿនដែលយកវៀតមុនឌឿនទៅវាយជាមួយនឹងកីឡាករភេទសមុយនៅសង្វៀនថៃហ្វៃគឺខ្ញុំហាក់បីដូចជាមិនសូវជាពេញចិត្តប្រមាណសម្រាប់ការឲ្យកីឡាករកម្ពុជាយើងទៅចូលរួមប្រកួតនៅក្នុងព្រឹត្តិការណ៍ដ៏ធំរបស់ថៃហើយវាបុនឌឿនក៏កំពុងតែមិនទាន់ស្រួលបួលនៅឡើយដោយមានបញ្ហាណាការហ្វឹកហាត់មិនពេញលេញដល់ពេលឥឡូវយើងគាត់ទៅដាក់នៅក្នុងព្រឹត្តិការណ៍ដ៏ធំរបស់ថៃហើយតាមពីដើមមកយើងដឹងស្រាប់ហើយថាប្រដាល់ថៃគឺគេឆ្លាតគេមុននឹងចាប់កីឡាកររូបណាយកដាក់ជាមួយកីឡាករគេបានសិក្សាយ៉ាងច្បាស់លាស់ថាកីឡាករយើងល្អអីកីឡាករគេល្អអីពុកម៉ែបងប្អូនអានឹងជាការប៉ັດហើយកម្ពុជារបស់យើងគួរតែចេះមើលប្រទេសជិតខាងខ្លះពិសេសអញ្ញាកដាលនិងអងចៅក្រមល្មមល្មមគឺគេឲ្យជនជាតិគេឈ្នះអានឹងជាការប៉ັດហើយចំណែកអាស្រុកខ្មែរយើងវិញល្មមល្មមអីគឺតដំតសងគ្នាដឹងថាថៃអ្នកឈ្នះហើយខ្ញុំអត់ដឹងដែរការដាក់ពិន្ទុនឹងហើយពុកម៉ែបងប្អូនតែងទៅស៊ូខ្ញុំថាមកចឹងបងមករយៈនេះឃើញថា
ការកាត់សេចក្តីអង្គចៅក្រមខ្លះកាត់សេចក្តីឲ្យកីឡាករបរទេសឈ្នះហើយកីឡាករខ្មែររបស់យើងច្រើនតាក់ទងទៅនឹងការប្រកួតអញ្ចឹងខ្ញុំសូមឆ្លើយទៅវិញថាខ្ញុំអត់ដឹងដែរគាត់ថាមនុស្សត្រូវតែស្រឡាញ់ជាតិសាសន៍យើងឲ្យបានច្រើនតាមអ្វីដែលអាចធ្វើទៅបានដូចកីឡាករកម្ពុជារបស់យើងដែលទៅវាយនៅជប៉ុននៅអីហ្នឹងគឺឃើញថាវាយអត់គិតតម្លៃខ្លួនទៀតហ៎ប្រឹងប្រែងដល់ថ្នាក់ហ្នឹងអញ្ចឹងហើយបានជាខ្ញុំតែងតែនិយាយថាកីឡាករកម្ពុជាគូតែប្រឹងប្រែងបន្ថែមទៀតហើយឥឡូវនេះគឺត្រៀមខ្លួនហើយកម្ពុជា2រូបត្រៀមចេញទៅវាយហើយមានវាយគីឡូ63គីឡូក្រាមនិងគីឡូ70ដែលមើលសភាត្រូវប៉ះនឹងកីឡាករគីតិសចរដែនរយងនិងកីឡាករវៀតប៊ុនឌឿនត្រូវប៉ះនឹងភេទសមុយហើយខ្ញុំដាក់ការជឿទុកចិត្តលើមើលសភា 65% ចំណែកកីឡាករថៃគីតិសចរដែនរយង 75% សម្រាប់ការទទួលបានជ័យជំនះចំណែកកីឡាករវៀតប៊ុនឌឿននិងភេទសមុយខ្ញុំហ៊ាននិយាយថាវៀតប៊ុនឌឿនអាចមានសង្ឃឹម 60% ហើយភេទសមុយគេក៏សង្ឃឹម 75% ដែរសម្រាប់ការយកជ័យជំនះលើការប្រកួតនៅថ្ងៃទី23ហើយមួយវិញទៀតខ្ញុំចង់និយាយតាក់ទងទៅនឹងកម្ពុជាគូតែពង្រីកនិងពង្រឹងវិសាលភាពកីឡារបស់ខ្លួនឲ្យខ្លាំងជាងនេះជាងនេះស្រាប់ឲ្យកីឡាករកម្ពុជាយើងដែលវាយនៅក្នុងកម្មវិធីខ្មែរហ្វៃបាទខ្មែរហ្វៃគឺយើងដឹងស្រាប់ហើយថាកីឡាករយើងយកដាក់សតាជូមកហើយណាដូចជាកីឡាករព្រំសំណាងដូចជាកីឡាករវងណយសុទ្ធតែសឹងតែជាកីឡាករល្បីៗហើយក៏ប៉ុន្តែពេលដែលប៉ះជាមួយនឹងកីឡាករថៃយើងអាចនិយាយបានថាជាលំដាប់ B ឬក៏ C ទេក៏ប៉ុន្តែកីឡាករកម្រិត A របស់យើងធ្វើអីអត់បានធ្វើអីគេអត់សឹងតែបានណាអញ្ចឹងកីឡាករយើងនឹងគួរតែពង្រឹងអីខ្លះយើងត្រូវតែមើលពីចំណុចខ្លាំងរបស់កីឡាករបរទេសថាកីឡាករបរទេសគេល្អអីគេធ្វើអីបានជាគេខ្លាំងគេល្អដល់សពថ្ងៃយើងត្រូវគិតពីបញ្ហាហ្នឹងយើងពីយើងមើលពីចំណុចខ្លាំងអ្នកដទៃយើងមកអភិវឌ្ឍខ្លួនឯងអញ្ចឹងមើលសភាទៅប៉ះនឹងគីតិនេះមើលសភាអាចវៃរៀងជ្រេជាងគីតិអាចវៃរៀងជ្រេជាងគីតិអញ្ចឹងហើយមើលសភាទៅវាយជាមួយគីតិនឹងបានបាត់ពិសោធន៍បន្ថែមពីកីឡាករដែលកំពុងតល្បីនៅស្រុកថៃនឹងណាកំពុងតល្បីនៅស្រុកថៃហើយគីតិនេះគេកំពុងតឡើងខ្លាំងសឹងថានៅថៃនឹងគេអាចជាប់ឈ្មោះជាស្ដេចបណ្ដាលបន្តិចទៀតដល់គេជាប់ឈ្មោះដោយសារកំពុងតកាយទៅកាយទៅវាយកាន់ដល់អស្ចារទៅអស្ចារទៅកីឡាករប៉ះជាមួយគីតិសចរដែនរយងនឹងគឺភាកច្រើនបែកបងមិនបែកក៏ស្លាប់ប្រឈរផ្នែកណាអញ្ចឹងយ៉ាងចាំមើលថាមើលសភាអាចទប់គីតិសចរដែនរយងនឹងបានឬមួយកញ្ញាណាឬក៏ភូតហេតុអីកើតឡើងកម្ពុជាយើងអាចផ្ដួលកីឡាករថៃដែលកំពុងតល្បីនឹងបានមើលសភានឹងរត់តល្បីតម្លៃខ្លួនក៏រត់តខ្ពស់នៅស្រុកថៃហើយក៏សូមជូនពរវៀតមិនដឿនដូចគ្នាហើយខ្ញុំអាណិតកីឡាករកម្ពុជាយើងមួយចំនួនដែលទៅប្រឡូកនៅសង្វៀនថៃហ្វៃហើយគឺគេហៅថាមិនសមប្រកបហើយការផ្ដាល់ដំណឹងមុនក៏វាបានតិចអញ្ចឹងហើយការត្រៀមខ្លួនគឺវាមិនបានពេញលេញដូចគ្នាជាមួយនឹងការផ្ដាល់ដំណឹងដល់កីឡាករមើលសភានឹងកីឡាករវៀតមិនដឿនគឺតដល់ថ្ងៃជាងទេឃើញទេភាគច្រើនគឺ10ថ្ងៃជាងតែកីឡាករថៃគឺគេត្រៀមគេដឹងមុនគេដឹងថាខ្លួនគេប្រកួតនៅថ្ងៃទីប្រមាណរយៈពេលប្រមាណអញ្ចឹងគឺគេត្រៀមរួចរាល់ហើយពុកម៉ែបងប្អូនគេត្រៀមសម្រាប់ការប្រកួតរបស់គេល្អហ្មងតែកីឡាករកម្ពុជារបស់យើងគឺចាប់ដាក់ខុសគ្នាត្រឹម10ថ្ងៃដូចពេលឡុងសភីទៅវាយជាមួយកីឡាករថៃអញ្ចឹងគឺគេផ្ដល់ដំណឹងឲ្យតែ2-3ថ្ងៃបាទ2-3ថ្ងៃគឺគេយកដាក់ហ្មងកាលនោះគឺដាក់ជាមួយកីឡាករដូចជាសែនស្ថានបាទនឹងឲ្យធ្លាប់ដាក់មួយសែនស្ថានគឺផ្ដល់ដំណឹងឲ្យតែ3ថ្ងៃទេបាទ2-3ថ្ងៃទេហើយការប្រកួតគឺយើងដឹងស្រាប់ហើយគឺកាលនោះឡុងសភីស្លប់ណាស្លប់របស់សែនស្ថានដោយសារការប្រកួតនឹងគឺវាលឿនពេកវាតន់ហន់ពេកហើយកីឡាករកម្ពុជារបស់យើងគឺរៀងប្រមាថបន្ទោសគាត់ដែរណាដោយសារជីវភាពគាត់ក្រលំបាកអញ្ចឹងហើយរឿងតម្លៃខ្លួនរៀងថ្លៃគឺដឹងតវាយហើយកីឡាករខ្មែរអញ្ចឹងហើយយើងប្រមាថដែរ
អញ្ចឹងយើងត្រូវតែធ្វើយ៉ាងម៉េចផ្ដោតតម្លៃខ្លួនឲ្យកីឡាករកម្ពុជារបស់យើងសមរម្យទី1ទី2ការហូបចុកដិតដល់ការថែទាំសុខភាពគឺគ្រប់សពគ្រប់មកអញ្ចឹងការប្រកួតរបស់កីឡាករមើលសភានិងគីតិសចរដែនរាយងនិងវៀតប៊ុនឌឿនជាមួយនឹងកីឡាករភេទ6នៅថ្ងៃទី23វិច្ឆិកា2019ក្នុងកម្មវិធី Thai Fight កុំភ្លេចចូលរួមគាំទ្រឲ្យបានច្រើនកកនិងតាមដានរាល់ព្រឹត្តិការណ៍កីឡាថ្មីៗរបស់កីឡាករទាំងពីររូបខាងលើជាចុងក្រោយប្រដាល់ KH ឬក៏គុណខ្មែរប្រដាល់សូមអរកាយគោរពនិងជម្រាបលាបានសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លះ